សួស្តីបាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពបានវិលមកជួបខ្ញុំបាទហុងដតាធូសានជាថ្មីម្ដងទៀតហើយតាមរយៈវីដេអូអាសេនដេតអូខេបងប្អូនទាំងគ្នាថ្ងៃនេះយើងនឹងរៀបចំធ្វើការងារដ៏សំខាន់ហើយយើងនឹងធ្វើអ្នកខ្លាំងយកមកប្រើប្រាស់ក្នុងអប iso នេះហើយបងប្អូននេះនេះជាការតន្ទឹងរង់ចាំដល់យើងបងប្អូនទាំងអស់គ្នាហើយកាលពីអប iso មុនខ្ញុំចង់រៀបចំធ្វើវាដែរប៉ុន្តែធ្វើអត់ទាន់បងប្អូនហ៊ានដោយសារយើងចំណាយពេលច្រើនមែនទែនគឺយើងបានយកអាយុមរេចនេះទៅដើរកំចាត់ពួកនោះនិយាយទៅបើយើងអត់មានហើសัตว์ហ្នឹងទេគឺខ្ញុំគិតថាអត់ដឹងរបវិធីអីដោះស្រាយដើម្បីវាយអានឡុកទេពួកអីសេរីពួកនេះខ្ញុំគិតថាទៅអត់រួចទេវាឈាមជាមាន2អឹមយកទៅវាយមួយពួកនោះ60អឹម40 50អឹមហ្នឹងទៅមិនរួចបងប្អូនអរគ្នាហើយចំណែកដូដូនេះកាលខ្ញុំចាប់មកវាដូចជា145ដែរខ្ញុំអត់ដឹងថាយើងយកអាពតសិនអាឡៃនីងអីហ្នឹងដូចតែគ្នាណាក៏បានដូចតែគ្នាខ្ញុំអត់ច្បាស់ដែរបងប្អូនគ្នាស៊ីសងលើយើងធ្វើសាក់លោមើលសិនអូខេបងប្អូនអរគ្នាគោតមើលនីងអរុនសួស្ដីតោះតោះឥឡូវយើងចាប់ដើមការងារទាំងអស់គ្នាបងប្អូនអរគ្នាអូខេតោះថ្ងៃនេះវាសំណាងដែរមេឃភ្លៀងដែរប៉ុន្តែឥឡូវវារៀងរាំងវានៅរៀងអលឹមតិចតិចឯងខ្ញុំក៏ឆ្លៀតទៅព្រមមុនហ្នឹងក៏ភ្លៀងខ្លាំងដែរខ្ញុំខ្លាំងធ្វើវីដេអូតនដែរហ្នឹងបងប្អូនអរគ្នាចាំមួយនេះឥឡូវជ្រូកពងអត់ធ្វើយមិញមើលពងនៅនេះមើលអេហឺតាឯឡើងដល់14ហ្នឹងអឺដាក់ចូលហងដល់ដាក់2អញ្ចឹងបានរៀងពងលឿនតិចកាលមួយវិញ3នៅតែ3នៅតែ3អញ្ចឹងយូរវិញនៅតែ3អញ្ចឹងចុះរើសបាននឹងពងផេនឃ្វីនទៀតនេះអត់មានចាប់ផេនឃ្វីនហងផេនឃ្វីនប្រហែលជាវានៅចិត្តហ្នឹងអូខេតោះឥឡូវវាបានពងមកយើងដាក់ចូលក្នុងនេះមកអូខេយើងនឹងរៀបចំ EVO នេះទាំងអស់គ្នាកុំឲ្យវិញឆ្ងាយកុំឲ្យវិញឆ្ងាយនេះបងប្អូនអរគ្នាអូហូ my god នៅខ្វះ artifact ទៀតហេ artifact ដូចជាមានហីបងប្អូននេះដូចជាមានហីអូខេ artifact ហ្នឹងមានគ្រប់ឯងប្រដសាខ្ញុំទុកនៅក្នុង order អានតែពេចឥឡូវខ្ញុំទុកក្នុង order វាងាយស្រួលក្រោយឡូខ្ញុំត្រូវការអានតែពេចយកតាមវិញខ្ញុំដាក់វាទៅហ្មងឥឡូវចាប់ដើមបើកទៅទាំងអស់គ្នាអូខេបានហើយបានហើយបានហើយបងមកបងប្អូនគ្នាតោះយើងយកមកអានេះសម្រាប់Evo Spinal Spinal យើងនឹងនៅ Evo មកតង់ទៀតបងប្អូនគ្នាតោះហើយបងប្អូនគ្នាកុំភ្លេចជួយ like ជួយ subscribe channel ខ្ញុំដាក់មួយផងបាទខ្ញុំបាទសូមអរគុណទុកជាមុនសូមអរគុណអូខេឲ្យបងប្អូនមើលផ្ទះមួយផ្លែតយេស្អាតនេះកម្មចណ្ដៅរៀបឡើងស្អាតមកនេះមានប្រកាន់ដៃមានអីធំត្រូវទៀតគឺយើងឡើងតាមនេះមកអូខេហើយតមកយើងបត់យើងឡើងតាមនេះមកមើលមេតិចមកបាត់មិនស្រាប់វាអត់ទាន់ចិត្តល្អទេនេះអាកាសធាតុនៅអញ្ញាញ៉ៃហេតុផ្ទះបានប៉ណ្ណេះហើយដំបូលផ្ទះអូខេនេះខាងមុខផ្ទះនេះតមកដាក់ទ្វារទេតាមវត្តដាក់ខ្លោងទ្វារកន្លែងនេះមួយអូខេនៅលើផ្ទះគាត់តែធ្វើក្បាច់តិចប៉ុន្តែវាអត់សិនទលាយដូចខាងក្នុងទេព្រោះខាងក្នុងយើងធ្វើ4ជ្រុងរៀងធំទៅពីខាងលើក្បាច់អានេះអាតួនេះយើងយកមកទុកនៅលើនេះអត់តាន់បានធ្វើអីទេអូខេអានេះតាមមើលខ្ញុំត្រូវដកអានេះមួយជាន់ទៀតព្រោះវាមិញនេះខ្ញុំមានអារម្មណ៍ថានៅខ្វះមួយនេះវានៅខ្វះមួយទៀតអញ្ចឹងបាទយើងយកដកអានេះលើកអានេះឡើងលើឲ្យបានមួយជាន់ទៀតហើយចាំតម្លាក់យ៉ាបមកវិញធ្វើអញ្ចឹងក៏វាស្អាតម្យ៉ាងដែរបងប្អូនទាំងនេះតោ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 ះឥឡូវហោះទៅមកមិនហោះទៅលោតទៅមកដល់អត់ឌឹបអត់បែកឈាមទេបងប្អូននេះលេង fall ល្មិចហើយអូខេវាឲ្យដាក់ក្នុងអាហ្នឹងអូខេវាឲ្យ EVO អាហ្នឹងមែនបងប្អូននេះ EVO បានមែនតោះឥឡូវយើងចាប់ដើម EVO វាទាំងអស់គ្នាឥឡូវយើងមើលមុខដល់សង្ហាចុយអានេះមាត់មិនវាចឹងចេះតវៃមើលអាណាឡើងវាមាត់ហ៎វាមុខមកខ្ញុំហៀងបាត់ហ៎នេះអា ploy តោះឥឡូវយើង EVO អា ploy មកលុច
អូហូចាំមើអ៊ីវ៉ូអាផ្លយយើងមើអាផ្លយខ្លាំងណាស់ម្ដងនេះអាផ្លយចាំមើអាផ្លយយើងប្រែមុខមាត់ហ្មងឥឡូវវានៅអនពេកត្រូវគេវាយឡើងវិញមុខអស់ហើយចុះចុះចុះអានេះអ៊ីវ៉ូម្ដងនេះប្លែកហ្មងនេះចេញស្អីគេមកនេះចេញស្អីអាផ្លយឈៀមបាន290ប្រហែល K ចាំមើដល់ពីអ៊ីវ៉ូទៅអ្នកខ្លាំងទៅបានប្រហែលអូខេអូអូអាផ្លយអ៊ីវ៉ូឲ្យស្អាតសង្ហាមកបែនធំក៏ធំទៀតធំឈាមបាន5អមឈាមអត់បានពួកអាមេធម្មតាអាមេធម្មតាដូចជា10អមពី10អមនេះបាន5អមមេបងប្អូននេះអូញាក់សាច់ហើយអូខេអញ្ចឹងបានន័យថាអត់តពួក extend excellent របស់ហ្នឹងណាបងប្អូនយកមួយណាក៏បានដែរ line ning ក៏បានពតសិនក៏បានអីក៏បានដែរយើងអាច evo view វាចាញ់មកប្រភេទតែមួយទេបងប្អូននោះនេះអូខេយើងមើលមើលអូខេអានេះកុយម៉ាអមរ500ស៊ីនហើយពួកអមរអញ្ចឹងណាបងប្អូនពេលយើងអាប់ឈៀនឬក៏អាប់ដ ومج អីវាបោះកម៉យរហូតសាហាវមែនទែនអញ្ចឹងបានសັດពួកនោះវារៀងតាន់តាន់ណាប្រភេទបោះពួកអស់ហ្នឹងណាឥឡូវ imprint មួយមកអឺ5m9 ខ្ញុំថា imprint ហើយដូចជាអាចនឹង7-7m មិនស្រួលអាច 7m ជាងហងខ្លាច់ 7m ជាងតិចតួចមែនអូហ៊ូលយមែនទែនអូខេ speed ក៏លឿនអីក៏លឿនដែរអូអាផ្លយអូខេអានេះមិញញីបងប្អូននេះដល់ពេលយើងដល់ពេលយើង evo វាហើយវាទៅជាវាទៅជាឈ្មោលវិញអូខេ evo អាផ្លយមួយម៉ាអាផ្លយលើញាក់សាច់អូខេតាមពិតខ្ញុំអត់ត្រូវដាក់ឈ្មោះវាអាផ្លយមានបងប្អូនគាត់សនុំពោឈ្មោះមួយឲ្យខ្ញុំចាប់អ្នកខ្លាំងមួយគាត់ថាឲ្យខ្ញុំដាក់ឈ្មោះស្អីគេនេះបយលយឆាឡែនរបស់គាត់ឥឡូវដោយសារតែវាជាប់ឈ្មោះពីនាយមកឈ្មោះអាផ្លយហើយខ្ញុំអត់បានចាប់ប្រថ្មីអញ្ចឹងក៏សម្រេចចិត្តថាតើអាឈ្មោះអាផ្លយហ្នឹងក៏អាផ្លយទៅអូខេអាផ្លយម្ដងនេះកាចហើយ 7m ហើយអញ្ចឹងបានន័យថាត្រឹមមេមុំមុំគឺលេងខ្លាចហើយបងប្អូននេះលេងខ្លាចហើយពួកអាហ្នឹងដល់ពេលយើង evo ហើយឈប់ឈប់ចេះខ្ញុំចង់ដឹងមើលពួកអាហ្នឹងប្រហែលជាដាក់បានដូចគ្នាបងប្អូននេះតាមមើលដាក់បានទេនេះវាមានកន្លែងឲ្យដាក់ឲ្យមានកន្លែងឲ្យដាក់ទៅចុចស្អីណាណៃណែអូយអានេះមែនណាច្រឡំ Phoenix នេះខ្ញុំអត់ដឹងថាពួកអាហ្នឹងដាក់អានេះប្រហែលជាដាក់បាននេះតាមមើលពួកនិយាយទៅពួកអាហ្នឹងវាបានតែពួកទូទូទេបណ្ណាគេឲ្យដាក់តាមមើលដល់ពេលពួកធំធំតាគេមកឲ្យដាក់បើវាដាក់ទៀតវាប្រហែលជាអាចនឹងខ្លាំងសាហាវខូខើជ្រុលទេតាមមើលប្រហែលជាអាចជាអញ្ចឹងតោះឥឡូវយើងជិះអាផ្លយទៅមើលដើរទស្សនកិច្ចមើលចាំមើលចង់ដឹងថាអាផ្លយថ្ងៃនេះខ្លាំងសាហាវប៉ុណ្ណាទៅហើយចុយមកមើលរៀងអាផ្លយចុយម៉ៃអាផ្លយដើរមួយមួយអានេះរត់ចុយមហារត់លើទឹកហ្មងឈប់ឈប់ទឹកឈាមទឹកអីគឺខ្ញុំបានត្រៀមឲ្យមកស្អាតហើយដាក់ទឹកដោះគោទៀតអូខេយើងត្រៀមមកសពមកឥឡូវអាផ្លយសុំសាក់អានេះមួយមកប28K 45K ចុយមានអារម្មណ៍ថានេះវាយកាន់តែយូរកាន់តែឈឺបងប្អូននេះអាខំដបងដូចជាមិនប្រមាណនេះចូលអាប់ឈាមឡើងហ៎ពុបអូអូដូចជាមិនសូវជាឡើងដែរបងប្អូននេះ6 level អត់បានមកអឹមផងវាឡើងដែរប៉ុន្តែវាឡើងស្គួយស្ដើងណាប៉ុន្តែក្រៃលោវាអាចតាន់នេះមិនដឹងអូអានេះអាប់អត់ឡើងអត់ឡើងអាមោះហ្នឹងអាមោះសេដល់វាបាន500ដដែលបើពួកអាផ្សេងផ្សេងឡើងនេះអេចង់ដូចយ
ិនឈាមពួកនេះច្រើនជាងហ៎យើងចាំអូលវែនតិចហ៎ស្វាប្រហែលអាចវាយបានហ៎ម៉ែស្វាតិចណាស់ស្វាឈាមច្រើនគួរសមដែរខ្ញុំស្មានអូខ្ញុំស្មានតែឈាម 2-3 មិញអានេះវាយខុសផ្សេងនេះវាយទៅវាយផ្សេងចេញនឹងហ្មងអត់តន់បានសាក់ម៉ៅស្រាំទេបងប្អូននោះនេះអូខេខ្ញុំនឹងរៀបចំសាក់ម៉ៅស្រាំសាក់លើមើលចុយមកចុះតាមនឹងវាយហ្មងអូខេមិញមិនដើរតាមនឹងហិចចាំអឺឈប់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 ហូបផ្លូវឡើងរួចអូអាដូដូនេះឡើងរួចបងប្អូននេះនេះអឺឡើងអូយអូយមុំឡើងរួចប៉ុន្តែលឿនបងប្អូននេះឡើងជ្រុលចកូតទេនេះឈប់ខ្ញុំអត់តន់បានសាក់ម៉ៅស្រាំម៉ៅអីបើដល់គោមួយសិនអូខេនេះខ្ញុំឃើញស្វាមួយនេះវាយពួកហ្នឹងយកឲ្យបោសអានេះដូចជាពួក extend នេះពួក excellent នេះម៉ៅស្ដាំហ៎ជួយមើលផ្លុំផ្សែងហ៎អូយបាយគូដោតមែនអូចាញ់ហើយម៉ែត្រឹមពួកនេះដាច់ខ្សល់ចុះអសស៊ីអូអសស៊ីអត់ស្គមបងអូម៉ែនេះវាយញាប់ណាស់បងប្អូននេះញាប់ណាស់ម៉ែដាក់អាហ្នឹងលោអានេះចាសោះស៊ីអស់ងូធ្លាក់ទៀតហើយអូឡៃឡើងឃើញគូជប់ជប់ជប់ពុំតោះណាឃើញឈាមពួកអនុច្រានច្រានពេកចេះថាអត់ដាច់ចិត្តទុកសិនណាអូអានេះប្រមាថឡើងច្រាំងមែនទេនេះតើមានកន្លែងណារៀងមានចំណោតតិចបានយើងឡើងកើតតើមានចំណោតឡើងអត់កើតចូលទៀតអូហូរកន្លែងឡើងអត់ឃើញអូអានេះតាមមើលស្រួលទៅដល់ទៅហែលទៅដល់ចុងនោះហ្មងនោះមិនមានផ្លូវឡើងវិញហែលទៅអញ្ចឹងហ្មងខ្ញុំតោះមកសាក់មើលអស់ហ្នឹងមិញនេះខ្ញុំចង់ដឹងមានអសអើយគាត់ឡើងដល់គោកភ្លឹមគឺជ្រុលម្ដងលឿនហ្មងវាអសខ្ជូអូអត់មានទេបងប្អូននេះអសស៊ីអសអិចក៏អត់មានដែរអូនេះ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  skill អូខេអឺអសខនត្រូលអូខេបងប្អូននេះអូញាក់សាច់អាចចុចអសស៊ីតទេអត់មានទេបងប្អូននេះចុចអសខនត្រូលអសស៊ីខនត្រូលបងនឹងអសស៊ីហើយចំខាងយើងចុចខនត្រូលតទេមានខែលការពារខ្លួននេះអូអូដល់ពេលយើងចុចអានេះវិញបិទខែលវិញបងប្អូននេះអញ្ចឹងបានន័យថាខែលនេះពេលយើងបើកប្រហែលជាអាចនឹងប៉ែប្រហែលជាអាចនឹងជាប់រហូតនេះហើយចាំមើលដល់ពេលជាប់ទៅស៊ីខ្ញុំចង់ដឹងនេះគាត់ដល់បើកខែស៊ីដូចជាអត់ស៊ីទេបងប្អូននេះអត់ស៊ីទេមិនទេខ្ញុំមានឃើញពួកអាដេវីតនេះអានេះក៏បានដែរអូខេចាំមើលវាព្រមដាក់អសស៊ីទៅទេហ្មងវាអសស៊ីអត់មានអីប្រហែលអសស៊ីអូតឡបើកហ្នឹងខ្ញុំយល់ហើយបងប្អូននេះតឡបើកសុយម៉ែមើលដល់មិនជុំវិញហ្នឹងអូអញ្ចឹងបានសាហាវណាស់អាឡូស្រើមិញដាច់ឆោប៉តឯងអឺដាច់ឆោប៉តតោះយើងបើកខែហ្នឹងມັນមានស្គីអសស៊ីបើយើងអត់បើកអត់មានទេជប៉ុននេះដាច់ឆោប៉តអត់ជប់ជប់ខ្ញុំសុំសុំអាប់ឈាមនេះចឹងអូបើកអាហ្នឹងធ្លាក់ស្ទេមណាបងប្អូននេះសុំអាប់យក 8m អឺយកបិទវិញនេះបិទវិញអូអានេះតាមមើលចង់បើកឲ្យវាឲ្យបានយូរតោះតែយើងអាប់ស្ទេមណាមួយអញ្ចឹងហេអានោះចង់ចាត់ការខ្ញុំមែនឈប់ឈប់បើកស្ទេមណាវិញសិនទៅស្កេនឯណាខ្ញុំបើកស្ទេមណានេះ
អូខេឈប់ឈប់ឈប់វាពងដាក់ skill កុំតាន់អាលអីហ៎កុំតាន់អាវាពងដាក់ skill ដូចគ្នាបងប្អូននេះខ្ញុំអត់តាន់អាប់ដូចម៉េចទេខ្ញុំចង់សាក់មកមក skill ជាមួយដាច់ចោលប៉ុតអត់ស៊ី1អត់ skill គូដោន skill គូដោនបងប្អូននេះ skill គូដោនអត់អត់ចេះញាប់ទេខំខំធម្មតាខំធម្មតាខំធម្មតាអត់បញ្ហា skill អត់ចេញគេឡើងចេញម៉ែខំធម្មតាអត់ទៅឈឺទេដល់ដាក់ skill ពូវាក៏ដាក់យើងក៏ដាក់ដែរយើងអត់អីទេអត់បញ្ហាអត់បញ្ហាអូម៉ៃកតប្រទេសលេងខ្លាចហើយតើអូអូអូជាប់ skill វាប្រាក់អូអត់ស្រក់ទេបងប្អូននេះដាក់មួយវិញខ្លាំង skill អសស៊ីបងប្អូននេះអាពេលយើងបើកាខែលនេះហើយហ៎អូញាក់សាច់ពីផុតយើងលេងខ្លាចពូនេះហើយនេះយើងបិទវិញយើងបិទវិញដើម្បីឲ្យឡើង stamina អូញាក់សាច់ប៉ុន្តែបាយពួកនេះអត់ឡើង level ណាអូខេខ្ញុំអាប់ប៉ុណ្ណេះឲ្យតែខ្លាំងទៀតហើយណែនេះបានពួកនេះអូតែប៉ុន្តែដើរលេងញើតពូនេះដាក់ skill យើងអត់អត់ស្គៀបហ្នឹងវាស្រក់ដែរប៉ុន្តែស្រក់តិចតួចផុតវាអត់ស្រក់ថាអត់សឹបសឹបឥឡូវអាស្វានេះចាំមើលអត់ខ្លាចទេអ្ហាខ្ញុំមិនបាត់អាហ្នឹងឯងហេខ្ញុំបើកាខែលនេះបើកគេថាបើកគេថាមិញអាប់ដល់មិចទី1មើលស្រត់ស្រត់ដាច់ចោលឯងអូដាច់ចោលមកមកដល់នេះអូចូលមកអាសានេះក៏មិនធម្មតាដែរម៉ែមកដល់ឈ្មោះវាបាត់មកផុយដូចគ្នាអត់បញ្ហាអូយសាហាវណាស់ skill អសស៊ីនេះបងប្អូននេះអានេះអាល់ហ្វាមែននេះអាល់ហ្វាធ្វើបាបយើងថ្ងៃមុនខ្ញុំយកអាចចកយើងវាយវាតែពេលវាយវាឲ្យមានណាស៊ីមកដុំភឿពីគៀតចុយម៉ាអានេះអាលេខសុលហ្មងអាលេខសុលហ្មងបងប្អូននេះតតដៃបាននេះថាមែនតើជួយគ្រីហ្វីនស្អីគេអាស្អាតបែគ្រីហ្វីនពួកឌីវីតនេះមើលមើលមើលអឺខ្ញុំស្រឡាញ់អាដូដូនេះដល់កមកអាផ្លយអាផ្លយតចុះឲ្យឡើងរហូតភ្លើងឡើងអត់ឃើញអើយវាអានេះលោតបានតាលោតបានតាគាត់មួយនេះស្អាតហ៎ពីពួកឌីវីនហ្នឹងវាស្អាតម៉េះដល់ចង់អត់ដាច់ចិត្តទៀតអត់ដាច់ចិត្តវាយវាបងនេះចង់ថែមវាវិញទៀតស្អាតមែនតើពណ៌យ៉ាងស្អាតជាងធម្មតាយើងដើរវាយបោះគឺចំណេញចុយមកថ្ងៃនេះកាងមែនតើណាស៊ីម៉ែជាបែកតាចូលមកមកមកដាក់វាដាក់ skill យើងមកជៀបយកមានស្រលីអូវាយមិនទៅហូរហ្មងឯងអាសូស៊ីអឺម៉ៃនេះម៉ៃស្រាំម៉ៃស្រាំនេះស្គៀងនេះរៀងចិត្តតិចបងប្អូននេះហើយរៀងហូរគាត់បានតែដាក់រៀងហូរជាងវាយប៉ុន្តែ skill ក៏ចាញ់ដែរអាសូស៊ីមួយទៀតមួយនេះទៀតដាក់ងាប់នេះចូលមកប៉ុន stamina ចោះស្អាតបងប្អូននេះតើយើងអាសាបើកទៅបាត់យល់ល្អអាប់ stamina មកប៉ក់ទៀតហេប៉ណ្ណឹងបានទេយើងអាប់ stamina វាខាតមិនគាត់ថាអាប់ stamina អូអញ្ចឹងមកតោះចូលហើយគាត់ថាយើងអាប់ stamina វាស្រួលវាយើងនេះទុកបានយូរតែមកពួកនេះឥឡូវគាត់តែចឹកលេងលេងងាប់ខ້ອຍយងងអចុយមកខ្លាំងមែនតើណាឲ្យសើមួយសិនភ្លេចដល់នេះដាស់វាយលេងអីលេងលេងញើត
ាតបោះដែលយើងបើកចេញពីអាសូលនោះយកមកវាយឯពពួកនោះវាឈាមច្រើនច្រើនណាពួកនេះខ្ញុំមិនដឹងថាវា Evo បានទៀតទេអត់ណាអីក៏វាបានអស់ទៅត្រឹមហ្នឹងហើយដោយម៉ាខ្លាំងមែនតើណាអានេះនេះដល់ពេលយើងអត់ដាក់អានោះទេយើងចុចអត់ចេញទេអានេះខ្លុំធម្មតាម៉ែបាត់ឈឹងចុះដល់ពេលងាប់លឿនអញ្ចឹងខ្ញុំមិនដឹងថាបានរបស់ឲ្យអត់មិញមកវាយមើលមួយសេនេះមកកណោមិញឥឡូវមានអារម្មណ៍ថាឈាមដូចពេញវិញបាត់ហើយមិនមានអារម្មណ៍ដូចអត់មានស្គៀបផងអាសក់ឈាមតិចតួចមួយពួកមេវាយវាយមួយមេវាយអីមិញហ្នឹងឥឡូវឡើងឈាមពេញវិញហ្នឹងចុយមកហាក់ដើរកາງហ្មងអំដងនេះដើរទៅណាកលេងខ្លាចនិយាយទៅយើងបានអធិរាជអាផ្លយនេះមួយហីធ្លាក់ស៊ីដូចមិនអត់ធ្លាក់ចូលទឹកទៀតអើយអឺតោះហែលវិញចុយមកសបោណាអាស្វាអាស្វានឹងចង់វាយវាដល់ផាខនត្រូលហេអានេះមកអានេះមកប្រូទឹកដីស្លាប់ហើយទេវាយឯងខ្ញុំវាយក្រងងាប់ចំណៅស្ដាំម៉ៃស្ដាំឆាប់ងាប់ជាងអាចមើលអាស្វានេះម៉ៃស្ដាំអស់អស់ហ្មងចាំមើលអស់បានពាក់ដាលអត់ចុះម៉ៃ3អ្ហ4 5 6អូច្រើនណាស់អាសោះស៊ីមួយហ្មងដាក់យើងមកស៊ីជុំស៊ីជុំចាំមើលជុំទឹកទល់មួយ3 4 5តាមអត់ទីកុំច្រើនណាស់បងប្អូនអូច្រើនណាស់ចាំមើលតែឈាមទេមើលតែឈាមទេអាងតែឈាមស្រអាងតែឈាមអីស្រក់ពូសោះបងប្អូននេះអូយ my god my god អាសូស៊ីមួយទៀតដាក់ចាប់បាត់អូខេងប់មួយមួយអីអីវាយបាយស្រក់ឈាមបងប្អូននេះអូខេអូខេទៅទៅរួចចុយមកសាហាវមែនតើណាអូនេះមានបាត់តងប់ទៀតទៅចាប់ជាតិមែនអូអានេះទៅចាប់ជាតិនេះអត់ណែនាំមកនេះអាតូដូនេះអូខេងប់បានសម្រាប់ចុយមកទូសាហាវណាស់ចេះខ្ញុំឆ្ងល់វាមានតិចត្មងឡើងលើបានដល់ skill អសស៊ីនេះព្រោះខ្ញុំមានអារម្មណ៍កាលហ្នឹងយើងនៅ feel នៅពីលើខ្ញុំសាកបាញ់មើលអាហ្នឹងត្មងបានត្មងបានអសស៊ីនេះអូត្មងបានដល់បងប្អូននេះបាញ់ឡើងទៅលើនោះអូយចង់បាន finish យើងកាលហ្នឹងដាច់សល់លាន់សុទ្ធប៉ុតដល់សារវាអាចត្មងបានតាមពិតបើវាបាញ់ចុចណីវាផ្ទុះបែកដូចជាមិនប្រមាណទេបងប្អូននេះដូចជាមិនខ្ពស់ទេអូញាក់សាច់អើយចុះមកនឹងយកតាអស់នេះអូយបោះឲ្យបានមកកណោយើងវាយបោះឲ្យទុកក៏បានដែរព្រោះទីទៀតយើងត្រូវការប្រើអាបោះឲ្យបោះសែនហ្នឹងព្រោះនេះមិនបើក power បើកអីនេះគាត់តែចេះគាត់ដាច់តល់នេះគាត់ឡើងផុយងល់ឡើងផុយម៉ែមកផ្លុំងាប់មកផ្លុំងាប់ទៅមកសាហាវមែនតើណានេះអានេះពណ៌ឡើងខ្ជូតអឺស៊ីបកផ្លុំមួយអានេះខំលេងងាប់ទេអេខំមិនងាយងាប់ទេចុយមកច្រើនមែនខំមិនងាយងាប់ទេផ្លុំមិនងាប់នេះអានេះតបើអានេះគេអានេះអាល់ហ្វាបងមោះនេះឈាម40ជើង40ជើង K ស៊ីមួយជា40ជាងទេហើយញាក់សាច់វូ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 អត់40ជាងទេ40ជាងអឹមអាហ្វានេះអាហ្វាប៉ុន្តែខែមិនបានបើខែបានវិញនឹងអេមហ្មងបងប្អូននេះទី1នេះហ្នឹងខែមកផ្លុំនេះអូជួយម៉ាច់តាន់មែនតើណា
អាល់ហ្វាក៏វាយយើងអត់មានធៀបដែរបងប្អូននេះអត់ធៀបទេអូយដាច់ខ្សល់បាត់បាត់ហើយបងប្អូននេះដាច់ខ្សល់បាត់ហើយវាយពួកអាល់ហ្វានៅម៉ាន់បោះច្រើននេះអត់មិញអូនឹងស្អីស្អីខ្លះបាត់វិញចុយម៉ាអាអាខៃយន់ការពារនេះគឺសាហាវមែនតើអាហ្នឹងដូចជាមានអាល់ទេអត់មានទេអាអាល់បងប្អូននេះអត់មានទេអើធ្លាក់អណ្ដៅគឺធ្លាក់អណ្ដៅតិចឡើងរួចអូខេឡើងបានផុតភ្នំតកបាត់ហើយទី1ចុយម៉ាមកផ្លុំងប់មកផ្លុំងប់ហ្មងអា1ជួយស្អីគេអេមកបញ្ញាក់មនុស្សឯងវិញចុយម៉ាលោត27K បងប្អូននេះមិនធម្មតាណាអាផ្លុំនេះបើកកាន់មួយនេះទីដំបងមួយទៀតទី1ទៀងចុយម៉ាតែងាប់ហ្នឹងវាយម្ដងសិន4 5មកមេឥឡូវទៀតពុំបាឡើងកាក់ឡើងជួយគឺចុយម៉ាតែលុតកុំព្យូទ័រអត់ដាក់ឡងឡងគឺងាប់អលីចុយម៉ាតែមួយសិនណាពុចុយម៉ាដុំមកដេកងាប់ទាំងស្អាតនេះទៅគឺកាក់ខ្លាំងយ៉ាងវាចង់ភ័យដែរហ្នឹងម៉ែហើយអូសត្វស្វាមានអាណាច្រើនជាងស្វាដូចនៅម្ដុំភ្នំតកនេះបងប្អូននេះស្វាច្រើនមែនតើណាឥឡូវឈប់ទៅខ្ញុំយកឈប់បានលើអូភ្លេចបើកដល់គូខ្ញុំបើក power មួយសិនហើយឈប់ខ្ញុំបើក power ចាំឈាមពេញខ្ញុំបើកអូខេបើក power អូខេបើក power តោះមើលស្វានេះច្រើនណាស់ទីទាំងអស់ហ្មងដាក់មួយទីមកពូចតោះអើយមកអើយដុំថ្មវាមកអើយអូដឹងវាលេខខ្លះមកមកអើយមកអើយមកអូយកាក់ដល់កោបងអូយយ៉ាសាច់ទីមកទូទៀតអូហូហូហូឯឈាមយើងដកដែរណាកុំថាបាត់តាវាដកយឺតអត់បញ្ហាយកដាក់តាន់បានទីមកដុំទូទៀតចុយម៉ាអ្នកមួយនេះឃើញគេវាយពុកម៉ាក់ឲ្យចូលជួយយើងឃើញវាយពុកម៉ាក់ចូលជួយយើងចុយម៉ាខ្ញុំមានអារម្មណ៍ឡើងឈាមវិញបងប្អូននេះខ្ញុំមានអារម្មណ៍ឡើងឈាមវិញទូមួយខ្ញុំមានអារម្មណ៍ដែរបងប្អូននេះជាមួយឈាមជាមួយមិនទូមកពេញវិញហ្មងនេះវិញម៉ារីកឈាមលឿនមែនតើណារីកឈាមឡើងសាហាវម៉ែឡើងពេយ1 2 3ទីទាំងពូចដាក់អញ្ចឹងមកឆាប់តិចចូលទៅវាយមួយមួយដល់យូរដាក់ដង3ដង4អញ្ចឹងមកចំណេញជួយមហាសាហាវមហាគឺងាប់អាលីម៉ែមកដុំទុះហើយថែមមួយម៉ៅស្ដាំក្លុំសែងភ្លើងទៀតហេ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 ទៅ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 គេអាណាលុយនឹងអាហ្វាមរួចវាយពីក្រោយទីក្លុំភ្លើងចេះវាយឈ្មោះចេះវាយឈ្មោះអូខេងាប់ហើយហើយយាយឈាមឯឡើងពេញវិញលោតញាក់ស្បាច់ហើយបាត់ទៅអូចុយមហាខ្លាំងមែនតើបងប្អូននេះសាហាវណាស់
ម៉ែបោះមកកាណូនេះសំមួយទៀតនិយាយទៅមកផ្ទុះមកផ្លុំនេះមកផ្ទុះនឹងឲ្យមកផ្លុំនេះទៀតចិត្តងប់ងប់ហ្មងមិនចិត្តងប់ទេស្រួលងប់ហ្មងនេះងប់មែនងប់បងប្អូនម៉ាតោទីម៉ាផ្ទុះវានឹងឲ្យមកម៉ៅឆ្នាំផ្លុំទៀតគឺងប់បានសម្រាប់ហ្មងចុយម៉ាហាអាស្វានេះក៏មិនធម្មតាដែរចាំមើលដល់ពេលបានអាស្វានេះលេងក៏មិនធម្មតាដែរមកដុំថ្មផ្ទុះវាមិញហ្នឹងអូយខ្ញុំស្រឡាញ់តែស្វាយអាឆរើមែនតើណាវាយមិនចេះអស់ហ្មងអាវាយឲ្យស្រួលកើតវិញទៀតទីមកទូងាប់ព្រីទៀតដល់ចោលអីមកអីមកអីអូមកអីស្អីខ្វះមកមកលីអីពួកហ្នឹងអញ្ចឹងទៀតឃើញគេវាយគ្នាវាអត់ចូលជួយលីងកាចសាហាវណាស់បងប្អូនអលីយតែមានអាណាចូលស្ទះវាបានបើវាសាហាវម្លឹងម្លឹងបើណាមិនលួចបាញ់ឆ្មក់ក្រោយទៀតហើយចេញមកមកអត់ឃើញនៅណាគេដាក់ទុំឃើញដាក់ទុំគាត់ឃើញមុខទៅឈាមហ្នឹងឈាម8អឹមឈាម8អឹមអត់បានបើកដល់គោហ្នឹងមិញទៅដល់ពេលឈាម8អឹមអញ្ចឹងវាយពួកអាផាន់ត្រូវវាយពួកអីនោះបានអត់នេះបងប្អូននេះខ្ញុំអត់ដឹងថាវាយពួកនឹងបានទេអត់ទេយើងខ្លាំងប៉ុណ្្នឹងហើយគាត់ផានត្រុំនោះឈឺវាច្រើនបងឈឺដល់អស់ទៅទៀតអូយល់អូបន្តែយើងមានតែមួយបងប្អូននេះយើងមានតែមួយបើយើងចង់បានទៀតតើយើងវាយមេនោះមួយទៀតហ៎ព្រោះវាត្រូវការអាក្បាលអីគេក្បាលសូលបងប្អូននេះខ្ញុំចង់និយាយថាទេយល់អូបើយើងចាប់បានមួយទៀតយើងយកវាទៅប្រកាត់ពូជហើយយើងយកសាក់យកកូនវាយកទៅវាយមួយសัตว์អីផ្សេងទៀតណាតែលោវាទៅរួចហើយដល់ពេលយកអានេះទៅឆៅឆៅខ្លាច់វាយមេពួកអាធំធំបែកស្ញះងប់អញ្ចឹងឯងបងប្អូននេះអីធ្វើរៀនបានរឡអីធ្វើរៀនមួយណា I thought this place was a far off utopia where I could study all the world's lost wonders. Now that I'm certain it's not natural at allមកពេលវាខ្លាំងយ៉ាងពេកអត់ដឹងចង់ទៅវាយអីទៀតយើដល់សัตว์នៅលើ map នេះគឺវាវាយងាប់ទាំងអស់ហើយមែនតើធ្វើអីវាចាញ់បានទេអា ploy នេះគឺសាហាវមែនតើបើថាពួកនេះវិញមិនបាច់ទេអាលេខសល់ហ្មងមកផ្លុំនេះគឺអាលេខសល់ហ្មងបានវាផ្លុំបានចិត្តប៉ុន្តែត្រូវមកផ្លុំគឺអាលេខត្រូវមកផ្លុំគឺអាលេខម៉ែពួកនេះគាត់តែត្រូវចំហាយក៏ងាប់ដែរចុយមកឲ្យសាហាវដល់ថ្នាក់ហ្នឹងស្វាកើតទៀតឯស្វានេះឪម៉ែកំពូស្ដាច់កើតហ្មងអូខេឡើងទៅលើចុយមកកន្លែងនេះអាងឹតពេកអូថាឡើងទៅលើឡើងលើថតរូបមួយអូខេតោះហើយអានេះសង្ស័យមានកន្លែងបើក experience ទៀតនេះវាទៅអត់មានអញ្ចឹងច្រើនតែមានប្រអប់ហ្មងនេះ
បើទៀតហើយបានទៀតអូបានមកលវេមកមកលវេអឺឡើងបាញ់មួយជាលើកចុងក្រោយស៊ីមកទួពុងហើយមកម៉ែស្រាំទៀតដាក់ចោលប៉តមកអើយរត់សាកសពក៏មិនឃើញទេអានេះគាត់ត្រូវចំហាយក៏ងាប់នេះអាលាយសល់ហ្មងសាកសពក៏លាយនេះម៉ែវាយមកប្រើមិញគាត់របស់មកកណោះមិនយកតណាអស់ទេឬមួយអាយធីមចោលសិនអូខេញាក់សាច់បាត់ហើយអូបាត់ទៅចុយមកគាត់ដល់ចំហាយគាត់ដល់បិទផៅវើបើកផៅវើគាត់ចំហាយឡើងសាហាវទេអត់តោះតោះយើងត្រឡប់ទៅផ្ទះវិញតែមួយទៀតអូខេម៉ៃហូមទីបំផុតយើងបានត្រឡប់មកផ្ទះវិញហើយបងប្អូនគ្នាខ្លាំងមែនអាណូមកខុសហើយអហ្វីនិចនេះវាស្លូតដែរយើងមិនធ្វើបាបវាបងប្អូនគ្នាទុកកាឡូឲ្យត្រូវការថែមត្រូវការអីនេះម៉ៃហូមហ្មងទៅមកអូលហូមទៅអីអូយ my god ហើយឥឡូវខ្ញុំមើលមេណាមេណាដែលយើងគួរទៅវាយខ្ញុំមិនដឹងគួរវាយមេណាឯងមេពួកនេះឈាមច្រើនច្រើនពេកឬមួយក៏វាយពួកនេះខ្ញុំវាយពួកនេះដើម្បីយករបស់យកមកអាប់ដេតយកមកធ្វើយកមកធ្វើអាផ្សេងផ្សេងបើវាយពួកនេះខ្ញុំអត់សូវហ៊ានប្រថុយដែរបងប្អូនខ្ញុំមិនដឹងថាទៅរួចមិនរួចទេឬមួយក៏អាចយើងចាំដល់ពេលយើងមានសັດច្រើនហើយចាំយើងយកទៅវាយរួមគ្នាហើយយើងអាចមាន3 4អីចឹងណាចូលទៅតែឯងខ្លាចគីឡូវាអត់រួចហ៎អូខ្ញុំមានឃើញដូចជាមានមេដូដូនៅក្រៅដែរបងប្អូននេះពួកមេចេះអត់ដឹងវាយបាំងនេះអត់ខ្ញុំធ្លាប់ឃើញមានណាប៉ុន្តែពួកហ្នឹងឃើញចឹងឈាមច្រើនច្រើនគួរសមអូខេឥឡូវដូចជានំដំផ្ទះចាស់យើងដូចជាធ្លាប់មានខ្ញុំធ្លាប់ឃើញអឺគប់ញញយករបស់ទុកសិនអូយសុំពេលរីមូវតិចសិនបងប្អូននេះអូខេគាត់ថារីមូវមកប្រើមិញឡាំថ្ងៃហីយកនេះយកម្នាក់នេះមកសាច់ជំដាក់ក្នុងនេះព្រោះឲ្យនេះច្រើនពេកវាធ្ងន់โอเคโอเคខ្ញុំប្រហែលជាត្រូវវាយនេះប្រហែលជាត្រូវវាយមេនេះដើម្បីយករបស់វាយអានឹងមួយវាយអានេះមួយអូខេរបស់ដូចជាមានអស់ហើយអាពីនេះដូចគ្នាអូអាពីនេះខុសគ្នាតាឥឡូវខ្ញុំទាញអានេះមួយខ្ញុំទាញអានេះមួយមកទៀតអឹខ្វះទេខ្វះអតិវិជ្ជាโนអត់ហាទៅវិចលីងឈប់ញុំចង់បើកក្នុងអានេះអូអត់ហាទៅវិចមែនឈប់ញុំដាក់នេះបញ្ចូលសិនញុំទៅរងវាយអាទៅវិចទៀតហើយអូអាទៅវិចប្រើចុះណាបងប្អូនទេត្រូវទៅវាយរាល់ថ្ងៃហ្មងតាមមើលម៉ាចង់អស់ពងបាត់ហើយអូយ my god ពងប្រើលេងគ្រាន់ហើយអស់លីងអស់លីងហ្មងពងមិនមើលពងនេះមកបានប៉ុន្មានហើយណូបានតែ5 10ហ្នឹងតាមមើលត្រូវចាប់ប្រូបូនថែម
ថែម2 3ទៀតឬមិនគ្រាន់ប៉ណ្ណឹងគឺអត់គ្រាន់ទេដោយសារវាប្រើចុះមែនតើអូខេយកអានេះប្រើការខ្លះណាអូខេតោះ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 អឺអមៃវិញឆ្ងាយខ្ញុំបើកមកមកបើកតែម្ដងតែ6ហ្នឹងបានណាអូខេតោះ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 អញគួយរងចាំវាវិចេញមកអូខេវាយវាម្ដាយមកប៉អឺវាតាមយើងទាំងអស់មកយើងស្រួលតើវាតាំងយើងគ្រប់គ្នាអញ្ចឹងទៅវាមកជុំល្អដាក់ម្ដាយទៀតនោះអានោះឯងមកមកអស់មកអឺកុំឲ្យវាងាប់នៅឆ្ងាយពេកតើវាងាប់នៅឆ្ងាយពេកវាអាចនឹងធ្លាក់អត់វិញហ្នឹងស៊ីទួអូអត់ដាច់ទៅទៀតនៅទៅសម្បើមនៅទៅសង្ហានៅទៅលោយដែរនៅមានអ្នកជ្រូទៀតណាតង់បាយថាកុំឲ្យជ្រូហីអូខេអត់អីទេតោះតោះតោះយើងអានទីពេញខ្ញុំទុកក្នុងអានេះក៏បានដែរខ្ញុំមិនទុកក្នុងនោះទេនាំរវាក់នេះខ្ញុំទុកក្នុងអានេះយើងនេះអូខេដូចជាបានហើយដូចជាបានដែរឥឡូវខ្ញុំជប់មុននឹងខ្ញុំធ្វើម្ដងទៀតសិនបងប្អូនគ្នាកុំឲ្យពិបាកខ្ញុំត្រូវទាញនេះមកមួយតើមកខ្ញុំទាញនេះមកមួយទៀតអូខេខ្ញុំទាញចឹងមកវាស្រួលអឺអានេះអាទៅវិញដូចគ្នាជន់គ្នាបរោចយកចេះមកមកមកអូខេតោះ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 និយាយចំទៅមេ2ហ្នឹងដឹងតវាយស្រួលហើយយកអានេះវាយហ៎អានេះវាយតែបន្តិចហ្នឹងងាប់បាត់ហើយខ្ញុំវាយអាហ្នឹងយករបស់យកមកអាប់ដេតអាភីធើយើងទៀតបងប្អូននេះព្រោះអាភីធើយើងអត់ទាន់បានអាប់ដេតទេអូខេតោះចុយម៉ាស់ហ្នឹងនេះសັບច្រើនណាណានេះយាយនឹងខាងកើតតាហាហ្មងគឺខ្ញុំលឺសលេងភ្លេងនេះសលេងភ្លេងទៅជំនាញមេនៅគៀនគៀនហ្នឹងគាត់នេះខ្លាញ់បានងប់អស់អស់ហ្មងចុយម៉ាស់សិតអានេះនេះឡើងមកកណោមកញុំមកគេនេះមើលមុនហ្នឹងខ្ញុំលើសលេងភ្លេងនេះអត់មានហ្នឹងខ្ញុំថាមានមេខ្ញុំវាយមេហ្នឹងទៀតកុំឲ្យវាខាតអូខេតោះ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 មកសិននេះញ៉ៃញ៉ៃទៀតនេះសម្បើមហ្នឹងណាសើខ្ញុំដឹងហ៎ពាកម៉ាស់ហើយដេកងប់ក្នុងទឹកបាត់ហើយតោះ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 ដូចលេងមានអ្នកមកមិនខានហើយតោះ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 នៅនេះសបោសេះហ្នឹងមែនតើសេះហ្នឹងកើតអត់ដឹងយកតាអស់ហើយអូខេឥឡូវខ្ញុំវាយអានេះមុនមកទីនេះ1អានទៅពេជ្រ2នេះដូចជាសៀនេះហ៎អូខេនៅខ្វះអានេះហ្នឹងអានេះអូខេយើងបើកមកហ្មងមកតោះអូវាយពួកនេះមិនបាច់ទៅបើកខៅវើទេតាមមើលខ្ញុំតានាហ្មងមួយម៉ាត់ងប់មួយម៉ាត់ងប់នេះបើកខៅវើទៅឲ្យវាសង្ហាទៅឲ្យវាសង្ហាទៅចុយម៉ាស់ហ្នឹងចេញមកខ្ញុំគាត់តែព្រមសៃងប់ទេនេះតោះរងចាំវាទាំងអស់គ្នាមកអ
ចេញមកស្វៃណូឈានដល់3ឈានដល់ម៉ាន3អឹបណាមកផ្លុំម៉ែគាត់ណាមកផ្លុំលេងលេងចង់ងាប់មើលវាខំខ្ញុំអត់មាននឹងស្គៀបផងស៊ីម៉ាត់តែម៉ាត់ទៀតម៉ាត់ហើយម៉ាត់ទៀតទីមកផ្សែងនិយាយទៅផ្លុំអត់អត់អឺអាខំនេះអត់ទៅហូឯងបើផ្លុំអានហូថាស្អីគេមិននេះបានណែខ្ញុំចង់វាយបានអានេះអានេះចុយមហាមានអាណាបានជើងអត់មានប៉ុន្តែពួកនេះបានសេដលបានសេដលដូចគ្រាន់បានទេតាប៉ុន្តែបានអាទិវិចអាទិវិចមកកណោវាយពួកនេះចំណេញទេតាវាយពួកនេះ1 2 3 4 5 6លោកក្រោយបើយើងយកអានេះយកមកធ្វើមេពួកនេះវាយចំណេញនេះបានអាទិវិចច្រើនច្រើនមែនតើសិតអមតិចតិចយើងខ្វះខ្វះស្បែកជើងមួយហើយអានេះមួយទៀតអានេះវាស្ទើរបន្តិចប៉ុណ្ណឹងក៏បានដែរគ្រាន់បានទេតាគេខ្ញុំបិទគេខ្ញុំចុះមកខ្ញុំបើកវាយឲ្យមួយនោះមួយទៀតអានេះត្រូវការអានេះវិញអាទិពេជ្រ2 1 2អីអានេះ1អូខេចុយនៅសល់របស់មកកណោយកវិញមកតោះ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 2 level ទៀតអឺអាប់ឈៀមអត់សូវឡើងហើយមុននឹងឈៀមដូច 7M ជាងខ្ញុំអាប់ដូចជាបានច្រើន level ហើយនេះអាប់30 level បាន 1M វាឡើងអត់សូវឡើងខ្លាំងឈៀមវាច្រើនមែនប៉ុន្តែដល់ពេលយើងអាប់ទៅវាអត់សូវឡើងស្ទុះខ្លាំងអានេះអធិរាជធីរិចឈៀមបាន 5M ទី1ហែមអាសូស៊ីអូភ្លេចបើកតែនេះហែមអាសូស៊ីនេះលោតមកទុកនេះដាក់អាចចលមកចុយម៉ាមិនដឹងអាចចលតែលេខសាក់សោះទៀតនេះបានអានេះ2ហើយតែនេះបានតែក្បាលនេះដាច់បាន blueprint ដាវអីណាអត់មានបានអីដែរតោះតោះតោះឥឡូវខ្ញុំចុយអានេះកន្លែងបើក experience នេះមិននៅអីនៅហ្នឹងចុយដាវឲ្យដងមិនកំដៅជួចុយឥឡូវអាកន្លែងបើក experience ហ្នឹងក៏ច្រើនមែនទៅណាក៏ឃើញណាអឺខ្ញុំមិនថាខ្ញុំសេវមួយខ្ញុំមិនដឹងសេវឯនៅទេហើយខ្ញុំលេងតតាសេវតិចខ្ញុំចង់ហោះទៅផ្ទះចាស់បងប្អូននេះអានេះផ្ទះចាស់ហ្នឹងដូចជាមានប្រភេទអាដូដូអាដូដូទូទូចេញមកដំបងដំបងឥឡូវខ្ញុំត្រូវមើលពួកអាដូដូសិនអាដូដូហ្នឹងនៅម្ដុំណាខ្ញុំចង់ដឹងមើលវាយពួកអាហ្នឹងបានអីគេហើយពណ៌ដូដូហ្នឹងកាចេញមកដំបងបងប្អូននេះខ្ញុំលេងមកដំបងជាប់ភ្លេងប៉ុណ្ណឹងមិនអាដល់ពេលវាក្រោយៗមកវាអាប់ដេតអត់ជាប់ភ្លេងវិញ Is the path of a true scientist អត់ដឹងថាជាប់ជាប់ទេគឺចង់រៀនខ្លាចខ្លាចដែរព្រោះភ្លេងពួកហ្នឹងវាខុសគ្នាបងប្អូននេះភ្លេងពួកហ្នឹងមាន3 4ប្រភេទដោយភ្លេងខ្ញុំវាយអាមេធីរិចអាដូដូរិចហ៎ឃើញមកភ្លេងវាសិតតែខ្លុយចិនថាត់អីចង់ភ័យដែរបងប្អូននេះអររវៃលឹងភ្លេងចឹងចឹងម្ដងម្ដងនោះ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 គប់មែននេះខ្ញុំដឹងនំនំហ្នឹងនេះនោះនោះនោះខ្ញុំសាក់តវៃអាហ្នឹងមួយមកនេះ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 ឡើយខ្ញុំបើកផៅវើចោលហើយពីនេះលឹងភ្លេងហ្នឹងអូវាយអុយហេបងគាត់មកទេណាហើយម៉ែឃើញដូដូចឹងហ្នឹងតាន់ណាហីអអខ្ញុំស្រក់ឈាមរបស់វាតោះសោះស៊ីបានហូណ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 ូ
ចចចចង់ចាំបោះវាណូអឺខ្ញុំអាសាបិទតិចកុំឲ្យវាលឺភ្លេងញឹកញាប់ពេកខ្ញុំចេះខ្លាចដែរព្រោះភ្លេងហ្នឹងចេញមកដំបូងវាជាប់បងបងនេះចចចចចេះបាយបាយដូរដូរចង់ចាំទូសូស៊ីអូភ្លេចឯងត្រឡប់បាត់ power វិញហើយត្រឡប់បាត់ power តើតើតើជិះជិះអាចឡំបាត់ power អាចឡំបាត់ power បាំង power មួយតណាយមេមិញនេះនេះនេះដាក់សស៊ីតតស៊ីនេះបានហូបបងនេះអូចុយម៉ាហាដោដោនេះទូតែខ្លួននេះមិនញាក់សាច់ទេបងបងនេះតបតតតផ្លុំនេះតឡផ្លុំបើចឹងឯងតបទូតោះលស្គៀបទូទៀតអាទូនេះបានទៅរួចវាចុយម៉ាហាអូខេចាំបានសម្រាប់ហើយដាច់ឆោតដាច់ឆោតណ៎ដាច់ឆោតទៀតដាច់ឆោតដាច់ឆោតទូមួយទៀតបដាជីវិតសង្ខារណូអត់បដាជីវិតទេនេះទូហើយទូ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 អត់ទៅចំល្អងាប់ហើយបងប្អូននេះងាប់ហើយងាប់ហើយងាប់ហើយបើអត់ដឹងបានអីហ្មងអូយចុយហីបើចាញ់ໃສគេមកហោទុបទុបទុបអានឹងចាញ់មិនចាញ់ឲ្យថែមដូចល្មុននេះជួយម៉ាស់នឹងបានໃສខ្លះអូໃສគេໃສគេទុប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 គឺចាញ់មេໃສមកហើយមានអារម្មណ៍ថាដូចឈាមច្រើនបងប្អូននេះជប់មើលឈាមសិនម៉ែវាយបាច់ឈ្នះឬឈាម 1622m នេះអើឆោះវ៉ាដែនឌីសែនទុកចោលអូអានេះតើរួយវាយមួយដូដូមិញរៀងស្រក់ឈាមហងវាយមកអានេះទៀតអាលាយអូវាយអានោះងាប់ចេញអានេះមកអូយសាហាវមែនអូយបានស្អីមកកណោនេះប៉ុន្តែអាហ្នឹងគេមានឲ្យថែមទេគេឲ្យយើងវាយទៀតទេដោយមកចាញ់អានេះមកសាហាវហ្មងអានេះដូចជាមាននីតិដែរបងប្អូននេះអូយគាត់តែឃើញឈាមក៏ខ្លាចដែរបងប្អូននេះគាត់តែឃើញឈាមក៏ខ្លាចដែរចុះអានេះដើរមកខ្ញុំមែនអត់ទេយកមិញស្មានដល់កាលោវាចេញអាហ្នឹងមកវាចេញសัตว์ឲ្យយើងថែមព្រោះធ្លាប់ប្រដោមានអាវាចេញអាចឹងចឹងមកវាឲ្យយើងថែមនោះអូយមើលវាអត់ច្បាស់ហោះអត់ដឹងសัตว์អីហ្មងបងប្អូននេះអត់ដឹងសัตว์អីទេឥឡូវតោះយើងទៅមើលវាបន្តិចមើលទៅមើលវាបន្តិចបងប្អូននេះចង់ដឹងសัตว์អីខ្ញុំហៅខ្ញុំ teleport ហ្នឹងឥឡូវខ្ញុំហៅអីខ្ញុំហៅអាធម្មចារបាននេះនេះមកទូចុះមកហេនៅតារាងស្លាប់អីទៀតគេកំពុងឲ្យញ៉ាំនេះអូខេសែមួយសិនអានេះអស់ឈាមវិញចាអូយលឿនចុយមកលឿនជ្រុលអូអានេះតូនីដាស់បងប្អូននេះតូនីដាស់
ទូនីត្រាក្រនតាបងប្អូននេះនេះបាត់តានេះវិញទូនីត្រាក្រនអូយលឿនមែនអ្ហាអស់តែបន្តិចជ្រុលអានឹងដូចមិនថែមអីសាក់មួយមើលសាក់បាញ់មើលឡើងទៅពោអត់មកយកត្រូវណាទៅបាញ់ហើយទីរត់តែតន់ខ្ញុំគាត់ចង់ដឹងបងប្អូននេះគាត់ចង់ដឹងអូយលឺភ្លេងឡើងសាហាវមានអារម្មណ៍ថាបាញ់អត់ត្រូវវាបងប្អូននេះបាញ់អត់ត្រូវហ្មងចុយមកហាខ្ញុំសាកបាញ់មិញហើយឯងបាញ់ទៅអត់ត្រូវព្រួយនឹងហោះទៅត្រូវវាប៉ុន្តែដោយអារបៀបខុសវាអត់ចំអូខេតោះឥឡូវយើងត្រឡប់ទៅផ្ទះវិញហើយខ្ញុំទៅធ្វើរបស់អាប់ដេតទៀតខ្ញុំអត់ដឹងថាសត្វយើងដល់ទៅពេលដល់ខ្លាំងដល់ឋានណាឯងមិនអាចយកទៅវាយពួកចឹងបានណាខ្ញុំអត់ដឹងថានៅមានសត្វកម្រិតខ្លាំងដល់ឋានណាទៀតទេព្រោះអាមិញនឹងឈាមដល់កហើយឈាមឡើងមកបេជាងឯនឹងតែបាយវាមិនកើតអូខេខ្ញុំយកដូដូរិចមកអូខេអាប្លយចុយមកហាប្លយអាប់ដេតឲ្យគឺសាហាវកប់ហ្មងតោះឥឡូវខ្ញុំទៅយករបស់ខ្ញុំទៅធ្វើរបស់អាប់ដេតសັດជាងទៀតមកនេះអានេះអាហ្នឹងតលអវ័យមេហ្នឹងពិបាកហ្មងបើសិនជាវាមានដូចជាពួកអាផ្សេងផ្សេងវាគ្រាន់តែវាគាត់ចាប់សត្វមកវានេះហ្មងមកបកកើតខ្លួនឯងហ្មងមកមានអីនេះដូចជាមួយនេះអេមិនមែនមួយហ្នឹងទេនេះមួយនេះមុននេះយើងធ្វើដល់នេះហើយឥឡូវយើងត្រូវធ្វើដល់នេះបងប្អូននេះនេះម៉ែស៊ីច្រើនមែនតើណាអូខេតោះឥឡូវខ្ញុំអាប់ដេតមកអូខេខ្ញុំតេខ្ញុំនឹងអាប់ដេតវាអស់ហ្មងអត់ទុកឲ្យសល់ទេបងប្អូននេះតោះអត់ឈប់ឈប់យកនេះវិញហ្នឹងសម័យខានអូខេទៅហើយបានមកមួយទៀតហ៎ទៅហើយចាំមើលអានេះទៅម្ដងនេះទៅយីអីអូខេចាំមើលទាំងអស់គ្នាទៅយីអីទៅជាអាចែនហ្នឹងទៅដាក់រូបអាចែនហីអាប់ដេតម្ដងទៀតដូចជាទៅវៃវិនដល់អាប់ដេតម្ដងទៀតទៅជាអាវៃវិនខ្លាំងមកបងនេះទៅហើយអាប់ដេតបាន4តង់ពួកនេះមកហើយនេះអាចែនតាណាហើយតាណានេះនេះអូផ្លេចដកសេដល់វាបាច់អត់សេដល់ក៏អត់អានេះឈាមបាន400ជើងដែរគាត់បើទៅតាមបងនេះមានអន់អីត្រូវការសេដល់នេះអត់មានសេដល់ប្រហាក់មកជប់ជុំខ្ញុំធ្វើសេដល់មួយសិនអាចែនសេដល់វាដូចធ្វើក្នុងនេះបានគឺខ្ញុំមានសេអូអានេះ blueprintអូប៉ុណ្ណឹងស្រួយស្រួយតលដាក់នេះបានជីបាននេះស្រួយដាក់នេះជាអត់បាននេះអានេះសង្ស័យដាក់នេះស្រួយជាអត់បាននេះប៉ុណ្ណឹងវីអូជាអត់បាននេះជាអត់បានអត់ដាក់បាននេះអានេះចូលលក្ខណៈដេវីនហ្នឹងបងប្អូននេះចូលលក្ខណៈដេវីននេះដាក់បានមែនគប់ឥឡូវចេះមកកុំឲ្យខាតយើងអាប់ដេតមកតង់ទៀតខ្ញុំខ្ជិលធ្វើ
យើងធ្វើទៅនាំរខានទេអញ្ចឹងឯងបងប្អូននេះអឺចុះមកអូហូយ my god នៅបានមកតង់ទៀតបានមកតង់ទៀតបានលេងវាឯងអូខេតោះតោះតោះឥឡូវយើងយកអ្នកខ្លាំងយើងមកថ្ងៃនេះអាប្លយនេះគឺទូឯងឯងខ្លាំងមែនតើចុយមកហាមក map នេះគឺវាយផ្ដាច់ហើយជិះតាអាមេសមុនមកមិញនេះវាយអាដូដូនោះងាប់វាយអាដូដូនោះងាប់មិញខ្ញុំអត់ដឹងបានអីលីងខ្ញុំអត់បានចាប់អារម្មណ៍ទេបងប្អូននេះអត់ដឹងចាប់អត់បានចាប់អារម្មណ៍ដូចជាអត់មានបានអីដែរនិយាយទៅវាយទៅដូចជាគ្រាន់តែ spoil គាត់គ្រាន់តែ spawn បងប្អូននេះគ្រាន់តែ spawn ទៅគ្រាន់តែ spawn មេមកហើយប៉ិនដូចអត់មានឃើញបានអីផងតោះតោះឥឡូវកុំឲ្យវិញឆ្ងាយបងប្អូននេះអញ្ចឹងឲ្យវីដេអូនោះសូមសន្មត់ស្លេះប៉ុណ្ណឹងសិនបងប្អូនបាទជាចុងក្រោយនេះខ្ញុំបាទសូមអរគុណបងប្អូនទាំងអស់គ្នាដែលខំចូលរួមតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បាទក៏ជូនពរឲ្យបងប្អូនជួបតែសំណាងល្អសុខភាពល្អអនាគតពលរុងរឿងបាយបាយបងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នាថ្ងៃស្អែកជាបន្តទៀត